ប់ពេលសន្វាយើងចារួមគ្នាបងនឹងពុំងីបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបពេបានចាភត្រាស្រទន់មានមុនសនដំអោកែវឆោមយំឲ្យរៀមចាំចិត្តចេតនាសំរងភោផុងលោមពោល្អដូចអប្សរាប្របីស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួចម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នាទុកជាគូគប់រួមនិស័យកាយខ្នើយវាសនាតាអូនមេត្តាសណ្ដោកង្រណាព្រមនាងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័ណ្ឌជីវ៉ាពេលអូននៅគិតក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ប៉ិតស្មឹងតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយនិយាយចឹងមីងនំនឹងគេហៅថានំម្លកមែនមែនទេគេហៅថានំក្របស្លែងក្របស្លែងហើយចង់អាណាក្របស្លែងមីងនេះគ្រាន់តែជាឈ្មោះតាយើងសូននំនឹងឲ្យប្រពន្ធក្របស្លែងទៅបានគេហៅជានំក្របស្លែងហ្នឹងឯងហើយវាក៏ងាយស្រួលធ្វើដែរមែនអត់អ្នកមីងត្រូវហើយប៉ុណ្ណឹងក៏មិនយល់ដែរការដែលសំខាន់គឺយើងត្រូវធ្វើទឹកខ្ទិះហ្នឹងឲ្យមានរសជាតិឈ្ងុយផ្អែមឆ្ងាញ់ណាហើយការធ្វើទឹកខ្ទិះហ្នឹងយើងអាចយកទឹកផ្កាម្លិះឬក៏ទឹកផ្កាកាឡាបឬមួយក៏ចុងខ្ទិះនេះយកទៅដាក់ដាំឲ្យពុះសិនបន្ទាប់មកយើងចាក់ស្ករចូលកូរឲ្យសព្វហើយយើងបិទភ្លើងឬមួយក៏យើងចាក់ខ្ទិះហើយចាំបិទភ្លើងក៏បានយើងបិទភ្លើងហើយចាក់ក្បាលខ្ទិះក៏បានដែរដើម្បីឲ្យក្បាលខ្ទិះយើងនេះវាមានសោភ័ណភាពនៅស្រស់ល្អបន្ទាប់មកយើងក៏យកនំនេះទៅចាក់កូរឲ្យសព្វទៅវារួចស្រេចបាត់ហើយឆ្ងុយអ្នកមីងឆ្ងុយតាភ្លក់មើលចាំតិចមីងខ្ញុំទៅយកឆាព្រាឲ្យមីងមែនទេអ្នកមីងឈ្ងុយឆ្ងាញ់ប៉ុន្តែដូចជាខ្វះអីមួយយ៉ាងមកទេមើលចាំពួកខ្ញុំភ្លក់មើលមីងដូចជាខ្វះអែមឈ្ងុយប៉ុន្តែដូចជាខ្វះអីមួយយ៉ាងប៉ិតមែនតាអំបិលអ្នកមីងមានដាក់អំបិលអត់អូចាំមិញសាកមើលតិចសិនអ្នកមីងសាប់លំដល់ទៀតយ៉ាងម៉េចដែរមីង
ញមែនតាហើយពួកឯងចេះមកពីណាហ៎ អូគឺខ្ញុំដូចជាធ្លាប់ធ្វើបង្អែមម្ដងហើយខ្ញុំដឹងវិធីហ្នឹងក៏ធ្វើសាក់លបងទៅ បើខ្ញុំវិញខ្ញុំដឹងពីការដាក់គ្រឿងទេសរបស់ចុងភៅផ្សេងហើយក៏ដឹងទៅ បកកែណាពួកឯងនេះបានហើយទៅយកចុងខ្ទិះមក នាងម្លិះនោះវាផ្កើណាថ្មនេះហើយនៅតែមិនទាន់មកទៀតមិនណាអ្នកម៉ែខាត់ពេលណាអត់អីទេកូនចាំម្លិះសិនទៅពិតជាយ៉ាប់ណាស់នាងនេះចាំមើលវាមកវាមានលេខគេខ្លះ ខ្ញុំសុំទោសលោកស្រីដែលខ្ញុំមកយឺត ហើយវិធីឯងនៅស្ងាត់ដល់ហ្នឹងឯងយប់ឡើងធ្វើស្អីបានជាមិនដេក អូគឺយប់មិញខ្ញុំទៅរៀនអូគឺយប់មិញនេះខ្ញុំអត់សូវស្រួលខ្លួនខ្ញុំសម្រាកទៅក៏ជ្រុលហើយក្រោកយឺតខ្ញុំសុំទោសលោកស្រីនិងអ្នកនាងផងណា ឯងគិតថាយើងល្ងងមិនដឹងថាឯងលោកចេញតាណារត់យប់មែនអត់ម្ល៉េះឯងទៅជប់អ្នកណា ណែមិនលឺអ្នកនាងយើងសួរឯងរឿងមួយក៏ឯងណាត់ទៅជួបប្រុស អ៊ំយ៉ែមមិនបានអ៊ំនិយាយអញ្ចឹងខ្ញុំមិនបានទៅជួបអ្នកណាទេខ្ញុំមានការងាររបស់ខ្ញុំត្រូវធ្វើតែគ្រាន់តែខ្ញុំមិនអាចប្រាប់បាន ឯងនេះរឿងច្រើនណា បានហើយប្រាប់ឬមិនប្រាប់ក៏មិនសំខាន់ដែរពួកយើងក៏មិនបាច់ចង់ដឹងដែរតោះចាប់ផ្ដើមទៅ ចាលោកស្រី ម្លី ចា ថ្ងៃនេះឯងចាំធ្វើជំនួយការកូនស្រីយើងណាចាំហុចគ្រឿងក្រៅនៅរបស់របរដែលគេត្រូវការដើម្បីបានហាត់រៀនពីគ្នាផង មិនក៏ឯងបដូរទឹកមុខ ឬមួយក៏ឯងគិតថាស្នាដៃយើងមិនដល់ឯងហើយចង់ឲ្យយើងធ្វើជំនួយការឯងវិញ អត់ទេម្ចាស់គ្រាន់តែថ្ងៃនេះខ្ញុំអស់កម្លាំងហើយខ្ញុំ ហើយអត់អីទេណាបើសិនជាឯងល្ងុយដេកក៏ត្រឡប់ទៅដេកវិញចុះណាមួយផ្ទះនេះក៏មិនត្រូវការអ្នកល្មមដេកអញ្ចឹងដែរ អត់ទេម្ចាស់ខ្ញុំអាចនឹងធ្វើបានខ្ញុំសុំទោសផងខ្ញុំលែងហ៊ានទៀតហើយ មិនក៏មិនទៅបកាត់ភ្លើងត្រៀមរបស់របរទៅនៅថ្មឹងហ្នឹងឯង គឺខ្ញុំ ខ្ញុំនៅហ្នឹងឯងឯងក៏អីប្រកាសហ្នឹងកូនកំពុំកុំមាត់លឺពេកបើលោកយាយមកតន់លោកយាយថាកូនរករឿងគេទៀតហើយ មែនទេអ្នកនាងតូចឆ្លោះជាមួយនឹងមនុស្សដូចជានាងនេះនាំតែទៀបខ្លួនរៀបស្មើដូចជាដីដែលយើងកំពុងតែជន់ អ៊ំយ៉ែមមិនបានអ៊ំនិយាយអញ្ចឹងដូចមើងងាយខ្ញុំពេកហើយ ហើយបានហើយឯងនេះតមាត់អត់ឈប់ ខ្ញុំមិនហ៊ានទេលោកស្រីប៉ុន្តែខ្ញុំ មាត់ឯងថាមិនហ៊ានតែចិត្តឯងនេះវាស្មើជាមួយនឹងលោកស្រីហើយនឹងអ្នកនាងតូចរបស់យើងបាត់ហើយ អ៊ំយ៉ែមក ុំហាយើងមិនបានជាប់សាច់ឈាមជាមួយឯងទេយ៉ាងម៉េចឯងចង់ថាយើងនិយាយខុសហ៎ឬមួយក៏ថាយើងយកច្រឡំអី ថ្ងៃនេះគ្មានបានការស្អីទេហត់ណាស់តោះទៅវិញ លោកស្រីខ្ញុំសុំសួរលោកស្រីមួយបានអត់ហេតុអីបានជាលោកស្រីមិនព្រមបង្ហាត់បង្រៀនខ្ញុំឬមួយក៏លោកស្រីស្អប់ខ្ពើម គឺឯងមិនស័ក្តិសម មិនស័ក្តិសមតើខ្ញុំមិនស័ក្តិសមត្រង់ណាទៅលោកស្រីខ្ញុំសុំចូលមកទីនេះក៏ព្រោះតែខ្ញុំសង្ឃឹមថាលោកជំទាវហើយនិងលោកស្រីបង្ហាត់បង្រៀនដល់ខ្ញុំ
អញ្ចឹងសូមលោកស្រីមេត្តាផងណាលោកស្រី anh sầm mang ấy chẳng ai lực say bảo dân mà riêng anh យើងដូចជាគ្មានកម្លាំងឆ្លើយនឹងសំណួរឯងទេឥឡូវចេះចុះឯងត្រឡប់ទៅធ្វើនំដែលធ្លាប់រៀនពីមុនមកទៅចាត់ទុកថារំលឹកហើយយើងក៏ចង់ដឹងដែរថាឯងរីកចម្រើនដល់កម្រិតណា ចាលោកស្រីខ្ញុំនឹងធ្វើតាមពាក្យណែនាំរបស់លោកស្រីខ្ញុំអរគុណឲ្យលោកស្រី កុំសប្បាយចិត្តពេកគ្រាន់តែអ្នកម៉ែនិយាយល្អជាមួយឯងមិនមែនបានន័យថាគាត់ព្រមបង្រៀនឯងទេ ប៉ុន្តែយ៉ាងណាក៏គាត់បានផ្ដល់ឱកាសខ្ញុំដែរគ្រាន់តែប៉ុណ្ណឹងក៏ខ្ញុំសប្បាយចិត្តណាស់ហើយ ឯងនេះល្ងងពិតជាគួរឲ្យខ្មាស់គេពិតមែនណា គិតទៅពេលខ្លះលោកស្រីក៏សម្ដីល្អដែរតាទៅរៀនធ្វើបង្អែមបន្ថែមសិនឲ្យស្នាដៃអ្នកស្រីមើល ការងារមួយរយៈនេះទៅតាមស្រុកភូមិស្ថានភាពយ៉ាងម៉េចទៅហើយនឹង ល្អផ្សារណាស់ទីម្ចាស់ខ្ញុំក៏ទទួលបានពាក្យតាមអ្នកភូមិសរសើរអ្នកប្រុសទាំងពីរមិនដាច់ពីមាត់ទេ កូនគេធំអស់ហើយការងារខ្លះក៏បន្ធូរការងារខ្លះក៏បន្តឹងទៅ មើលទៅមានតែអ្នកប្រុសនោះទេទៀតស័ក្តិសមនឹងការងាររាជការអ្នកប្រុសធំពូកែកត់ត្រានិងចូលបង្ហាត់បង្រៀនអ្នកភូមិឲ្យដឹងពីការបង្កបង្កើនផលដំណាំ ខ្ញុំសប្បាយចិត្តណាស់ដែលបានទទួលដំណឹងបែបនេះ និយាយអញ្ចឹងយ៉ាងម៉េចទៅហើយរឿងដែលខ្ញុំឲ្យសើបនោះ រឿងនេះដឹងតម្រូវខ្លះហើយឬថាក្រុមចៅពួកវានៅឆ្ងាយពីស្រុកនេះដោយសារមួយរយៈនេះវាលែងចេញប្លន់ទៀតធ្វើឲ្យយើងនេះរៀងពិបាក បើអញ្ចឹងធ្វើតាមគម្រោងផែនការរបស់ខ្ញុំទៅកុំវាយស្មៅបង្អើពោះសោះណា ទទួលបានទៀតខ្ញុំប្របាទនឹងរៀបចំទៅតាមផែនការដែលបានត្រៀមទុក នរិននាទីមកនេះមកកូនមកអង្គុយមក ជំរាបសួរលោកពូ ជំរាបសួរលោកពូ បាទជំរាបសួរ ពួកកូនចង់ទៅណាហ្នឹង បាទលោកពុកមុនហ្នឹងពួកកូនអានរបាយការណ៍ជាប់ក៏គិតចង់ចេញក្រៅបន្តិចហ្នឹងណាលោកពុក ពុកសប្បាយចិត្តខ្លាំងណាស់ដែលបានទទួលដំណឹងថាពួកកូនទាំងពីរនេះចេះចោះជួយអ្នកភូមិមិនគិតពីការនឿយហត់ខ្លួនឯងនោះទេ បាទលោកពុកពួកកូនទាំងពីរនាក់ក៏រីករាយពេញចិត្តក្នុងការសម្រាលការងាររបស់លោកពុកដែរ ឃើញអ្នកប្រុសទាំងពីរចេះបារម្ភពីសុខទុក្ខរបស់លោកម្ចាស់ខ្ញុំពិតជារំភើបចិត្តចំពោះលោកម្ចាស់ខ្លាំងណាស់ ពួកក្មួយទាំងពីរក៏សូមអរគុណលោកពូដែលបានសរសើរក្មួយកូនប្រុសរបស់លោកពូក៏ប្រកែមិនធម្មតាដែរ បានអ្នកប្រុសតូចសរសើរបែបនេះខ្ញុំពិតជារីករាយណាស់កូនប្រុសខ្ញុំនៅក្មេងខ្ចីមានតែចាំការណែនាំពីអ្នកប្រុសទាំងពីរទេទៀតស័ក្តិសមជាង លោកពូដូចជាដាក់ខ្លួនពេកហើយពួកខ្ញុំទាំងពីរចូលចិត្តធ្វើការជាមួយគេណាស់ ល្អបើអញ្ចឹងកុំភ្លេចណាត់គេឲ្យមកជួបពុកចង់បង្កើតភាពស្និទ្ធស្នាលជាមួយនឹងគេលោកមានកូនប្រុសពូកែអញ្ចឹងមិនក៏មិនសរសើរគេខ្លះទៅ ប្របាទទីម្ចាស់ដោយសារគេនៅក្មេងដោយបានជំរាបលោកម្ចាស់ពីមុននេះអញ្ចឹង មិនក៏លោកនិយាយបែបនេះក្មេងគឺជាសសរទ្រូងប្រទេសជាតិណាលោកមិនដឹងទេអី ប្របាទទីម្ចាស់ បើអញ្ចឹងកុំភ្លេចថ្ងៃណាណាត់ឲ្យគេជួបខ្ញុំផងណានរិនមើលរយៈនេះកូននឿយហត់ខ្លាំងណាស់គួរតែសម្រាប់ខ្លះទៅណា មិនអីលោកពុកកូនមកនេះក៏ចង់ជម្រាបលោកពុកថាបន្តិចទៀតកូននឹងទៅផ្ទះលោកជំទាវយាយព្រោះថ្ងៃប្រគួតណាគេចិត្តមកដល់ហើយយ៉ាងហើយណាកូនបានទៅភ្លក់នឹងកត់ត្រាអ្វីដែលថ្មីក្រែងលោកអាចជាប្រយោជន៍ថ្ងៃខាងមុខបាន ពិតមែនលោកពុកអញ្ចឹងកូនក៏សុំលោកពុកទៅជាមួយលោកបងដែរក្រែងលោកបងត្រឡប់មកវិញពេលយប់
អញ្ចឹងក្រែងលោកបានគ្នា ទៅចាស់កូន អញ្ចឹងពួកកូនរលាលោកពុកហើយជាមួយលោកពូទៅសិនណា បាទលោកម្ចាស់ខ្ញុំប្រាប់បាទគាត់ថានឹងលាទៀមម្ចាស់ត្រឡប់ទៅវិញសិនហើយ ទៅចាស់ អូនឃើញកូនកូនពួកគេពិតជាខិតខំធ្វើការងារណាលោកបងបើសិនជាម្លឹងអាចប្រកួតជាប់ទៀតគេឈ្មោះគ្រួសារយើងរត់តែក្រអូបណាលោកបង ឆោតដែរចេះគិតកិត្តិយសគ្រួសារតាំងពីកាលណាមកបើសំបីតែទៅវត្តក៏មិនដែលទៅផងហ្នឹង លោកបងដូចជាអត់មានតាក់ទងគ្នាសោះ ការដែលបងឲ្យម្លេះចូលប្រកួតនេះក៏មិនមែនដើម្បីកិត្តិយសគ្រួសារនោះទេ អញ្ចឹងតើដើម្បីអីវិញទៅលោកបង ម្លេះជាក្មួយបផាការដែលបងឲ្យម្លេះចូលប្រកួតនេះគឺដើម្បីសងគុណដល់បផាដែលជាមិត្តសម្លាញ់របស់អូនភឹមណា នេះមានន័យថាលោកបងនៅនឹកដល់អ្នកបងទៀតមែនទេឬក៏កន្លងមកក្នុងចិត្តលោកបងមិនមែនមានតែអូនទេ បងកំពុងតែឲ្យគេស្រាវជ្រាវរកក្រុមចោរប្លន់ដែលបានសម្លាប់អូនភឹមមិនយូរទេ លោកបងអូនគិតថាបើឲ្យម្លិះទៅប្រឡងក៏ល្អដែរបើសិនជាគេប្រឡងជាប់នោះគេឈ្មោះគ្រួសារយើងប្រកាសជា បងប្រាប់ហើយតាកុំបាច់ចេះគិតពីកិត្តិយសគ្រួសារអីបើសំបីតែទៅផ្សារមិនដែលទៅផងហ្នឹងធ្វើមកហូបក៏មិនប្រកែដែរ នំបន្តទីបំផុតខ្ញុំបានធ្វើវាម្ដងទៀតហើយចាំមើលពេលដែលធ្វើហើយយកទៅឲ្យលោកជំទាវភ្លក់បានមុនគេ គ្រាន់តែគិតក៏សប្បាយចិត្តដែរខ្ញុំនឹងធ្វើវាឲ្យពិសេសបំផុតដាក់ទឹកផ្កាកលាបដើម្បីឲ្យមានក្លិនឈ្ងុយទឹកផ្កាកលាបតែហេតុអីបានជាខ្ញុំអត់ដាក់ទឹកផ្កាម្លិះអញ្ចឹង ផ្កាកុលាបមកពីខ្ញុំចូលចិត្តទឹកផ្កាកុលាបពាក្យនេះខ្ញុំដូចជាធ្លាប់និយាយតែនិយាយតាំងពីពេលណាហើយនំនេះក៏ខ្ញុំដូចជាធ្លាប់ អ្នកប្រាស់សាក់ភ្លក់ឡើងមើលនឹងណាគេហៅថានំបតាក់ខ្ញុំខំធ្វើនំបតាក់ អ្នកប្រុសផ្លាប់ប្រគេនណាហើយឯងបាត់តាយូរមែនឯងមិនដឹងថាពួកយើងអ្នកប្រុសចង់ធ្វើនំបតាអត់ខ្ញុំទៅរៀនធ្វើ រត់ប្រភាបាយនាងយូរហើយនាងនៅទៅដែរ រត់ប្រភេទស្អីទៀតហើយ
អ្នកប្រុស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  ប្រហើនហ៊ានស្រែកកំហុកដាក់យើងផង មកពីអ្នកប្រុសហ្នឹងខ្ញុំហៅធម្មតាធ្វើមិនខ្វល់គិតតែពីញញឹមញញែមហៅរត់ប្រភាមានរត់ប្រភាមកពីណាខ្ញុំគឺម្លិះ យ៉ាងហើយណានាងនៅតែខុសដដែលណាកំហុកដាក់យើង ចាអញ្ចឹងឯងខ្ញុំសុំទោសលើក្រោយខ្ញុំម្លិះនេះលែងហ៊ានស្រែកដាក់លោកប្រុសទៀតអី មុនហ្នឹងប្រហែលជាមុខឆ្មាអោងនេះឯងដែលធ្វើយើងឈោត្រឹងក្រៅអត់កើត ឆ្មាមុខខ្ញុំកាត់អី ប្រឡាក់ មុខខ្ញុំប្រឡាក់ខ្ជុងហ៎ មកចាំយើងជួយទៅ អ្នកទាំងពីរធ្វើស្អីហ្នឹងអ្នកនាងអញធ្វើអីហ្នឹងម្ល៉េះចាក់តុកផ្ទះបាយហ្នឹងជាសួនច្បារមុខផ្ទះមែនទេអញដឹងថាមនុស្សដែលអញកំពុងតែលេងជាមួយនឹងជាអ្នកណាអត់ឲ្យខ្ញុំសុំទោសអ្នកនាង មើលផ្ទះបាយទៅម្លីឯងនេះកំពុងតែធ្វើស្អីហ្នឹងហ៎ អញធ្វើឲ្យផ្ទះបាយគ្មានសណ្ដាប់ធ្នាប់អីណា បងថារឿងនេះ លោកបងកុំកាន់ជើងម្លីអីចាំមើលយើងនឹងទៅប្រាប់លោកយាយអត់ទេអ្នកនាងខ្ញុំសុំទោសខ្ញុំពិតជាសុំទោសពិតមែនអ្នកនាងកុំទៅប្រាប់លោកជំទាវអីណាចាំខ្ញុំជាអ្នករៀបចំវាឲ្យស្អាតឡើងវិញណាអ្នកនាងណាណាមួយសណ្ដែកនេះវាដូចជាគ្មានខូចខាតទេមិនខូចខាតតែអញធ្វើឲ្យគ្រឿងទេសក្នុងផ្ទះហ្នឹងខ្ជះខ្ជាយ បងថារឿងហ្នឹងជារឿងតូចតាចទេមិនចាំបាច់យករឿងហ្នឹងទៅប្តឹងដល់លោកយាយអី ពិតមែនអ្នកនាងខ្ញុំគិតថារឿងនេះខ្ញុំអាចដោះស្រាយរៀបចំវាវិញបានអញ្ចឹងអ្នកនាងកុំទៅរំខានលោកជំទាវអីណាស្កាត់មកទៅម្ល៉េះចាំមើលលោកយាយនឹងដាក់តោឯងនៅវិធីណាតោះយាយ ខ្ញុំថារឿងទាំងអស់នេះតូចតាចតាមិនមែនជារឿងធំដុំចាំបាច់កំពុំតរីការទៅអី ផ្ទះបាយអញនឹងមិនខូចខាតអីច្រើនប៉ុន្តែលោកយាយមានទម្លាប់ល្អមួយគាត់មិនចូលចិត្តឃើញផ្ទះបាយខ្ជះខ្ជាយអញ្ចឹងទេ តែបងមើលទៅផ្ទះបាយដូចជាគ្មានបញ្ហាអីធំដុំទេហើយសម្ដាប់ធ្នាប់ក៏មិនសូវអីរញ៉េរញ៉ៃមកដែរបងថាកំពុំគួរកុំទៅរំខានលោកយាយអីល្អជាង នេះលោកបងចង់ថាខ្ញុំចេះតែចោលបលីផ្ដេសផ្ដាស់មែនអត់ បងមិនមែនចង់និយាយចឹងទេណាតែបងមើលទៅកំពុំដូចជាមិនសូវខឹងប្រហែលទេប្រហែលជាអារម្មណ៍ប្រច័ណ្ឌច្រើនជាងទៅថាបានដែរ នាងខ្ញុំក៏មិនធ្វើតាមទូរទស្សន៍ជាម្ចាស់ផ្ទះតែប៉ុណ្ណោះខ្ញុំថាយកល្អបងរទីកុំពាក់ព័ន្ធរឿងគ្រួសារអ្នកដទៃអីខ្ញី លោកបងខ្ញុំមើលទៅលោកបងមួយរយៈហ្នឹងដូចជាធ្វើចរិតដូចជាកូនក្មេងកាលពីប្រហែលឆ្នាំមុនអញ្ចឹងហើយស្និទ្ធស្នាលជាមួយនឹងម្លិះដូចជារាប់អាភារទេនេះអញចង់ថាមកដូចកូនក្មេងមែន ទេខ្ញុំមិនបាននិយាយផង បានទេឆាប់ត្រឡប់ទៅវិញតោះ នៅភ័យទៀតមែនកុំភ័យអីមានលោកបងនរិនរបស់ខ្ញុំនៅនឹងហើយម្លិះភ័យទៅអី គឺដោយសារតែអ្នកប្រុសនរិនហ្នឹងហើយទៅមកនេះអ្នកនាងកំពុំចង់ស៊ីសាច់ខ្ញុំទាំងរស់ហ៎ ហើយកំពុងធ្វើអីហ្នឹង អូគឺធ្វើនំបតក់ នំបតក់ធ្វើចិត្តហើយនៅចាំខ្ញុំជួយ នៅ មកគេធ្វើអីខ្លះ ម្ល៉េះលោកជំទាវហៅឲ្យទៅជួប
ទៅកុំភ័យអីណា ចេញអ្នកនាងទោះបីជាអ្នកនាងខឹងក៏គ្មានបានអីមកវិញដែរ នេះអញបដៅយើងហ៎ មីខ្ញីមិនហ៊ានទេអ្នកនាងតែខ្ញុំគិតថាអ្នកនាងមិនគិតរកវិធីធ្វើបាបមីម៉ាលីសនោះឲ្យចាស់ដៃម្ដងទៅទៀនម្ចាស់ នេះអញមានវិធីអីមែនទេ មីខ្ញីមិនទាន់រនឹកឃើញទេអ្នកនាង បើមិនមានទេក៏ចេញទៅ អ្នកនាង យើងឲ្យឯងចេញមិនគួរណាលោកយាយធ្វើអញ្ចឹងសោះសុំណាស់តែដាក់ទោសវាឲ្យឈោហាថ្ងៃហាភ្លាមម្ដងអញមកវិញជួយអី លោកជ័យគាត់មិនយកទោសយកពៃជាមួយនឹងម៉ាលីសទេតែខ្ញុំមើលទៅកំពុងដូចជាខឹងដល់ហើយអេឃើញអត់ភ្លើងកំហឹងកំពុងតែឆេះរោមបន្តិចម្ដងហើយ បាទណាលោកជំទាវនាងម៉ាលីសនោះល្បិចច្រើនណាស់ធ្វើជាចូលចិត្តនេះចូលចិត្តនោះដូចអ្នកនាងតូចដែរដើម្បីយកការអាណិតស្រឡាញ់ពីលោកជំទាវក៏ថាបាន យើងចេះគិតហើយមិនចាំបាច់ពួកឯងទាំងពីរនាក់មកប្រដៅណែនាំយើងទេ ម៉ាលីហើយកាត់អីបានជាអង្គុយឲ្យខ្ញុំម្នាក់ឯង សុំទោសមីងខ្ញុំយកសាច់ទៅដាក់ឯណា យកទៅណាភ្លើងមិនតាន់ប្រកាត់សាច់ហ្នឹងក៏មិនតាន់ហានហើយបន្លែហ្នឹងក៏មិនតាន់បេះដែរហើយប្រុងយកទៅធ្វើស្អី ជានិស័យព្រមលីខិតចា